យពីអ្វីដែលបាននិយាយបាទដោយសារអីដោយសារតែពេលដែលគាត់ជួបជាមួយពួកខ្ញុំជាលក្ខណៈក្រៅផ្លូវការមួយមែនប៉ុន្តែគាត់និយាយថាយើងនឹងមានការពិគ្រោះយោបល់ជាមុនមុនពេលធ្វើប៉ុន្តែមកដល់ថ្ងៃនេះអត់ពិគ្រោះយោបល់ទេបើកការដ្ឋានអីម្យ៉ាងម្នាក់ដែរគេលោយម៉េចបាទចឹងហើយបានប្រជាបរតភ័យព្រោះលើកមុនប្រជាបរតភ័យភាសាហើយគ្រាន់តែពាក់ព័ន្ធនឹងការកាត់ផ្ទះ3ម៉ែត្រកន្លះប្រជាពលរដ្ឋមិនទទួលបានសំណងសមរម្យគ្មានសុចរិតភាពគ្មានលក្ខណៈតម្លាភាពប៉ុន្តែដោះស្រាយសំណងលក្ខណៈមួយដែលមានលក្ខណៈមិនត្រឹមត្រូវរហូតមកដល់ថ្ងៃនេះតាំងពី2011ផ្ដល់សំណងមិនទាន់ចប់នៅឡើយហើយសួរថាកើយន្តការដោះស្រាយរបៀបនេះប្រជាពលរដ្ឋទទួលយកបានអត់មិនអាចទទួលយកបានទេហើយឥឡូវនេះស្រាប់តែមកដល់ផ្លូវ15ម៉ែត្រខាងនេះសួរថាបជាបរតអាមុនមិនទាន់ហើយបារម្ភមិនទាន់ចប់ឥឡូវមកបារម្ភអារឿងថ្មីដែលគោលការណ៍របស់សាលារដ្ឋាភិបាលបានបញ្ជាក់ថាធ្វើក្នុងលក្ខណៈ5ថារយៈពេលតែ5ខែឲ្យហើយហើយសួរថាធ្វើហើយយ៉ាងម៉េចបើអត់និយាយពីយន្តការដោះស្រាយមិននិយាយពីដំណោះស្រាយហើយបែរទៅជាចាំនិយាយថានឹងឲ្យគណៈកម្មការជំនាញចុះមកជួបបជាបរតដោះស្រាយមិនអាម្ដងទៅដល់ផ្ទះម្ដងមួយម្ដងមួយអញ្ចឹងធ្វើម៉េចបាទអាហ្នឹងប្រជាពលរដ្ឋយើងអត់ទទួលយកបានទេបើសិនជាចុះទៅតាមផ្ទះរៀងខ្លួននោះគឺគ្មានសេចក្ដីភាពនិងគ្មានដំណាភាពទេពួកយើងចង់បានគោលនយោបាយដោះស្រាយសំណងប្រកបដោយដំណាភាពគឺយើងចង់បានអ្នកដែលអស់ផ្ទះទាំងស្រុងនេះគឺយើងចង់បានឲ្យបង្ហាញពីយន្តការដោះស្រាយហ្នឹងបាទប្រាត់រងគ្រោះដោយសារផ្លូវបេតុងរបស់សាលាក្រុងនាងខ្ញុំបាទថ្ងៃនេះមិនមែនប្រឆាំងការអភិវឌ្ឍទេនាងខ្ញុំបាទធ្វើសិទ្ធិសិទ្ធិដើម្បីតបទៅសាលាក្រុងវិញដើម្បីឲ្យគាត់រកដំណោះស្រាយចាំអភិវឌ្ឍផ្លូវនេះតទៅទៀតទៅបើមិនទាន់មានសំណងជាក់លាក់ទៅលើប្រជាពលរដ្ឋរងគ្រោះដោយសារផ្លូវបេតុងនេះ2គីឡូ6ទៅដល់ទៅដល់ដែររានោះទេសូមឲ្យគាត់រកដំណោះស្រាយសិនចាំធ្វើផ្លូវពីតង់នេះបន្ថែមតទៅទៀតចាស់នាងខ្ញុំគាំទ្រនឹងធ្វើផ្លូវប៉ុន្តែប្រជាពលរដ្ឋដែលរងគ្រោះមិនទាន់មានដំណោះស្រាយទេបែរជាសាលាក្រុងទៅបើកការដ្ឋានសម្ពោធការដ្ឋានដោយមិនឯកភាពជាប្រជាពីប្រជាពលរដ្ឋរងគ្រោះឡើយនេះហើយដែលប្រជាពលរដ្ឋរងគ្រោះមិនពេញចិត្តសាលាក្រុងគាត់និយាយមិនច្បាស់លាស់គាត់មិនបានចរចាសំណងទៅលើប្រជាពលរដ្ឋប៉ះពាល់ហើយគាត់បើកការដ្ឋានធ្វើតាមបង្ខំដោយដូច្នេះហើយពួកនាងខ្ញុំជាអ្នករងផលប៉ះពាល់ធំធ្វើសន្និសីទផ្សេងដើម្បីបញ្ជូនទៅឲ្យបើកជាតិវងគាត់ដឹងថាប្រជាបរតមិនឯកភាពពីសម្ដីរបស់គាត់និយាយនេះទេពីព្រោះគាត់មិនទាន់មានសំណងទៅលើប្រជាបរតប៉ះពាល់នេះហើយដែលខ្ញុំមិនពេញចិត្តសម្ដីរបស់គាត់ហើយគាត់បាននិយាយទៀតថាបើគាត់បើកគម្រោងនេះបើប្រជាពលរដ្ឋនៅតាមបណ្ដាលផ្លូវនេះបើគាត់ទាំងប្រមាណណាស់គាត់មិនអាចប្រជាពលរដ្ឋម្នាក់ចាក់ចេញពីដីនេះឡើយតែប្រជាពលរដ្ឋដែលអស់ផ្ទះទៅនៅកន្លែងណាឲ្យគាត់បង្ហាញដីជាក់លាក់ដើម្បីចូលប្រជាពលរដ្ឋទៅដាក់នោះតែគាត់មិនបានបង្ហាញទេគាត់នៅបិទមុខបិទមាត់មិនអាចប្រជាពលរដ្ឋដឹងនេះហើយដែលខ្ញុំមិនពេញចិត្តព្រោះខ្ញុំជាអ្នករងគ្រោះម្នាក់ដែរ
និងព្រមទាំងបងប្អូនរបស់ទាំងអស់គ្នាចង់ឲ្យគាត់បែកមុខបែកមាត់ឲ្យច្បាស់ថាគាត់ចង់ប្រជាប្រដ្ឋដែលរងគ្រោះទាំងអស់អស់ក្រៃនោះទៅដាក់កន្លែងណាឲ្យទឹកកត់ឬក៏គាត់សូមជាប្រាក់ឬក៏សូមជាស្អីមួយឲ្យប្រជាប្រដ្ឋដឹងច្បាស់លាស់នោះបានខ្ញុំពេញចិត្តសម្ដីរបស់គាត់តែសម្ដីរបស់គាត់និយាយនេះដូចជាការប្រខន់ទៅលើប្រជាប្រដ្ឋរងគ្រោះជាថាពីមុនមកខ្ញុំធ្លាប់ឮតែគេរងគ្រោះតែឥឡូវនេះតើចំណិចមានខ្ញុំរងគ្រោះម្ដងហើយតែវាចំមិនប្រឆាំងការអភិវឌ្ឍទេឲ្យអភិវឌ្ឍចុះតែសូមឲ្យគាត់រកដំណោះស្រាយជូនប្រជាពលរដ្ឋទៅព្រោះប្រជាពលរដ្ឋត្រូវការសិទ្ធិរស់រានសិទ្ធិដំណើរការជាធំសំខាន់ត្រូវតែឲ្យគាត់ដោះស្រាយមុនចាំអភិវឌ្ឍក្រោយនេះហើយជាគោលដៅដែលខ្ញុំចង់បានyou
មិនមែនលាក់បាំងព័ត៌មាននោះទេជាក់ស្ដែងប្រជាពលរដ្ឋយើងមានការភ័យខ្លាចខ្លាំងណាស់ខ្លាចរងគ្រោះដោយជាតំបន់បឹងកក់និងបរិយាកាសចានឹងតំបន់នៅបងដោយជាបងស្រីស៊ូស្រីនាងនៅតំបន់ព្រៃភ្នៅធ្វើឲ្យគាត់ទឹកភ្នែករាល់ថ្ងៃចាឈូសឆាយផ្ទះគាត់ដោយគ្មានសំណងដូច្នេះអ្វីដែលជាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋផ្លូវដែកយើងគឺយើងមិនចង់ឲ្យមានបាក់ធំដដែលដដែលទេហើយយើងក៏មិនចង់ឲ្យខ្លាចខ្លួនទៅជាអ្នកបង្កក់នឹងបរិយាកាសទៀតដែរចាសូមឲ្យសាលារាជធានីភ្នំពេញបង្ហាញផ្លង់ឲ្យបានច្បាស់លាស់និងជាក់លាក់ឲ្យប្រជាពលរដ្ឋយើងបានដឹងទាំងអស់គ្នាពួកយើងរស់នៅតំបន់ផ្លូវរថភ្លើងនេះពួកយើងក៏មានសិទ្ធិរស់នៅក្នុងទីក្រុងដូចអ្នកទាំងអស់គ្នាដែរចាអភិវឌ្ឍតម្លាភាពអភិវឌ្ឍមិនមែនអភិវឌ្ឍតែសម្រាប់អ្នកមាននោះទេចាអភិវឌ្ឍត្រូវឲ្យមានតម្លាភាពមិនបីតែអ្នកក្រក៏គាត់មានសិទ្ធិរស់នៅទីក្រុងចាគាត់ក៏មានធនធានមនុស្សសម្រាប់អនាគតកូនចៅគាត់ដែរប្រសិនបើដូចពួកគាត់ឲ្យទៅនៅជនបទឆ្ងាយដាច់ស្រយាលពេលនោះបានបងការសិក្សារបស់កូនចៅគាត់ប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយផ្លូវដែក2គីឡូម៉ែត្រលេខ6ទៅដល់ចំណុច6អែមានការមិនសប្បាយចិត្តចំពោះប្រសាសន៍របស់អាដាមបានជាតវងដែលបានបើកក្នុងការដ្ឋានសាងសង់ផ្លូវបេតុងសងខាងផ្លូវដែកដែលនឹងរូបផ្លូវដែកចេញហើយនឹងមានទំហំរហូតទៅដល់ក្នុងប្លង់មេគឺ15ម៉ែត្របខាងហើយមិនបាននិយាយនឹងមិនបានយកចិត្តទុកដាក់អំពីសំណងអរប៉ះ
ល់របស់ប្រជាពលរដ្ឋនោះទេថ្ងៃនេះពួកយើងទាំងអស់គ្នាមកមើលសន្តិសុខសាធារណៈគឺក្នុងគោលបំណងដើម្បីបង្ហាញឲ្យសាលារាជនីឃើញថាពួកយើងមិនសប្បាយចិត្តទេនៅពេលដែលសាលារាជនីធ្វើបែបនេះដល់សាធារណការពីគ្រូយោបល់បង្ហាញពីយន្តការដោះស្រាយសំដៅជូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់ជាមុនសាលារាជនីព្រំពេញធ្លាប់បាននិយាយថានឹងពិភាក្សាពីគ្រូយោបល់ជាមួយប្រជាពលរដ្ឋជាមុនមុនពេលបើកការដ្ឋានសាងសង់ប៉ុន្តែផ្ទុយទៅវិញរយៈពេលប្រមាណខែកន្លងមកហើយគឺមិនដែលបាននិយាយអ្វីទាំងអស់បែរទៅជាមកដល់ថ្ងៃទី20ខែ12អាដាមប៉ាល់ជាតិវងបានអញ្ជើញទៅបើកការដ្ឋានសាងសង់ផ្លូវបេតុងនេះតែម្ដងដោយមិនមាននិយាយពីយន្តការសំណងផ្សេងផ្សេងដូច្នេះហើយប្រជាពលរដ្ឋមិនសប្បាយចិត្តក្នុងការដែលធ្វើបែបនេះទេព្រោះពួកយើងរស់នៅទីនេះគឺលក្ខណៈជារស់នៅជាយូរឆ្នាំមកហើយជាលក្ខណៈអចិន្ត្រៃយ៍មិនមែនបណ្ដោះអាសន្នដោយអាដាមបានមានប្រសាសន៍នៅក្នុងការបើកការដ្ឋាននោះទេដូច្នេះហើយថ្ងៃនេះពួកយើងធ្វើសន្និសីទសាព័ត៌មាននេះក្នុងគោលបំណងឲ្យអាដាមបង្ហាញពីយន្តការដោះស្រាយគោលនយោបាយឈ្នះឈ្នះរបស់រាជរដ្ឋាភិបាលក៏ដូចជាគោលនយោបាយឈ្នះឈ្នះដែលអាដាមបានលើកឡើងកាលពីថ្ងៃទី20ថានឹងដោះស្រាយឈ្នះឈ្នះទាំងអស់គ្នាបានទាំងផ្លូវបានទាំងផ្ទះប៉ុន្តែផ្ទុយទៅវិញយើងមិនទាន់បានដឹងថាតើដោះស្រាយរបៀបណានៅឡើយទេដូច្នេះហើយថ្ងៃនេះយើងចង់ឲ្យអាដាមធ្វើយ៉ាងណាបង្ហាញគោលនយោបាយដោះស្រាយប្រកបដោយតម្លាភាពនិងសុចរិតភាពមិនមែនធ្វើទៅតែការវិភាសាដាច់ដែកមួយមួយដើម្បីបញ្ចុះបញ្ចោប្រជាពលរដ្ឋឲ្យចាក់ចេញទៅតាមការគម្រាមកំហែងផ្សេងផ្សេងឬក៏មជ្ឈបាយណាមួយនោះឡើយយើងមានកន្លងមកយើងធ្លាប់បានដឹងថារូបភាពនេះគឺជារូបភាពចាស់ធ្វើកន្លងមកគឺតំបន់ផ្សេងផ្សេងក៏ធ្វើបែបនេះដែរប៉ុន្តែថ្ងៃនេះពួកយើងចង់ឲ្យអាដាមស្នើបង្ហាញពីយន្តការដោះស្រាយឲ្យបានជាក់លាក់ជាមុនមិនមែនធ្វើឲ្យបានដោះស្រាយនោះទេបាទពួកយើងត្រូវការដំណោះស្រាយជាមុនមិនមែនត្រូវការធ្វើឲ្យបានដោះស្រាយទេអភិវឌ្ឍឲ្យបានដោះស្រាយទេគឺបើយើងទៅតាមគោលនយោបាយឈ្នះឈ្នះគឺយើងតែធ្វើយ៉ាងណាដើម្បីឲ្យប្រជាពលរដ្ឋទទួលបានដំណោះស្រាយសមរម្យជាមុនសិនមិនមែនអភិវឌ្ឍឲ្យបានចាប់ផ្ដើមនិយាយពីសំណងអានោះឲ្យដែលវាគ្មានតម្លាភាពនិងសុចរិតភាពបាទថ្ងៃនេះប្រជាពលរដ្ឋអ្នកអរគ្នាពីចំណុចផ្លូវជាតិលេខ5ទៅដល់ចំណុច6អាបានមកចូលរួមថ្ងៃនេះដែលក្នុងប្រសាររបស់ក្នុងគោលការណ៍ដែលធ្វើផ្លូវនេះគឺមានប្រវែងដែលក្នុងផេករបស់អាដាមប៉ាជីរវងគឺមានប្រវែង4510ម៉ែត្រហើយផលប៉ះពាល់ជាប្រវត្តិទាំងនេះគឺតាមរបាយការណ៍របស់សាលារដ្ឋាភិបាលគឺមានអ្នកទាំងអស់ទាំងស្រុងគឺមាន424គ្រួសារដូច្នេះហើយពួកយើងចង់ឲ្យបង្ហាញថាតើគោលការណ៍ដែលអាដាមបាននិយាយថាឈ្នះឈ្នះទាំងអស់គ្នានឹងឲ្យអភិវឌ្ឍមិនឲ្យនរណាម្នាក់ចាក់ចេញនឹងគឺឲ្យរបៀបម៉េចដោះស្រាយឲ្យយើងឲ្យហើយបង្ហាញយើងឲ្យឃើញឲ្យហើយនោះយើងនឹងសប្បាយចិត្តក្នុងការចូលរួមចំណែកក្នុងការអភិវឌ្ឍប្រជាពលរដ្ឋទាំងអស់មិនមែនជាជនអកតេតែតាមតែអាដាមបានមានប្រសាសន៍ថា
មានជនអកតេខ្លះមកញុញញងឬអីនោះទេគឺយើងត្រូវការផ្ទះសិទ្ធិលំនៅឋានគឺជាសិទ្ធិមនុស្សដូច្នេះហើយមនុស្សទាំងអស់មានសិទ្ធិទទួលបានការគាំពារគឺនិយាយទៅគឺសិទ្ធិតាំងពីរស់រៀនមានជីវិតដោយការពារដោយច្បាប់មានសិទ្ធិតាំងពីកំណើតមកម្ល៉េះហើយសិទ្ធិទាំងនោះគឺត្រូវរស់នៅដោយមានសន្តិសុខសន្តិភាពនិងសេចក្តីថ្លៃថ្នូរប្រសិនបើការអភិវឌ្ឍដោយដេញប្រជាពលរដ្ឋចេញឬក៏មិនមានដំណោះស្រាយសមរម្យតើប្រជាពលរដ្ឋនឹងរស់នៅប្រកបដោយសិទ្ធិនឹងដែរឬអត់បើសិនជាប្រជាពលរដ្ឋខ្វះខាតផ្នែកណាមួយគឺមិនមានសេចក្តីថ្លៃថ្នូរมันមានសន្តិភាពសวัสดิភាពនោះហើយគឺអ្វីដែលมันជាការរំលោភបំពានទៅលើសិទ្ធិមនុស្សសិទ្ធិមនុស្សប្រជាពលរដ្ឋទាំងអស់មករស់នៅទីនេះជាកាតព្វកិច្ចរបស់រដ្ឋដែលរដ្ឋត្រូវតែទទួលខុសត្រូវចំពោះប្រជាពលរដ្ឋមិនមែនអភិវឌ្ឍដោយมันមានតម្លាភាពសុចរិតភាពហើយគិតថាប្រជាពលរដ្ឋរស់នៅมันស្របច្បាប់នោះទេប្រជាពលរដ្ឋទាំងអស់រស់នៅស្របច្បាប់ស្ថិតនៅក្នុងច្បាប់ដោយមានការទទួលខុសត្រូវដោយមានការទទួលស្គាល់ពីអាជ្ញាធរបើទោះបីជាពួកយើងរស់នៅដោយมันមានប្លង់កម្មសិទ្ធិក៏ដោយប៉ុន្តែសិទ្ធិនេះត្រូវបានកំណត់ដោយច្បាប់ថាប្រជាពលរដ្ឋត្រូវតែរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរប្រកបដោយសន្តិសុខសន្តិភាពនេះគឺជាអ្វីដែលប្រជាពលរដ្ឋមានតែច្បាប់ត្រូវតែជាអ្នកការពាររាជរដ្ឋាភិបាលត្រូវតែជាអ្នកការពារដល់ប្រជាពលរដ្ឋទាំងអស់នេះមិនមែនអភិវឌ្ឍដោយមិនមានតម្លាភាពមិនមានសុចរិតភាពដល់ក្នុងការដោះស្រាយនោះទេបាទបាទប្រជាពលរដ្ឋយើងខ្ញុំទាំងអស់គ្នាដែលរស់នៅតាមបណ្ដោយផ្លូវរុញភ្លើងណានៅក្នុងសង្កាត់ទួលសង្កែរហូតដល់កន្លងលេខ6នេះប្រជាពលរដ្ឋខ្ញុំកំពុងតែរងគ្រោះមួយដងរួចទៅហើយណាដោយសារឯងដោយសារគោលនយោបាយរបស់ធនាគារអភិវឌ្ឍន៍អាស៊ីដោយដាក់មកអត់មានតម្លាភាពអត់មានយុត្តិធម៌អត់មានបានប្រឹក្សាយោបល់ជាមួយប្រជាពលរដ្ឋជាមុនទេមានន័យថាដាក់មកសម្រាប់តែរដ្ឋាភិបាលនិងសម្រាប់តែតម្រូវរបស់ធនាគារអភិវឌ្ឍន៍អាស៊ីទេប៉ុន្តែចំពោះប្រជាពលរដ្ឋវិញគាត់ជាអ្នករងគ្រោះអញ្ចឹងគាត់រងគ្រោះតាំងពីឆ្នាំ2010រហូតមកដល់បច្ចុប្បន្ននេះដោយសារសំណងគេអសងដល់ពួកគាត់មិនបានសមរម្យអត់មានយុត្តិធម៌ណាហើយផ្ទះគ្រួសារមួយចំនួនត្រូវបានកាត់ផ្ទះនឹងសល់ទូចទូចណាតែមានទំហំតើ10ម៉ែត្រការ៉េ210 12ម៉ែត្រការ៉េរហូតដល់20ម៉ែត្រការ៉េប៉ុណ្ណឹងទេប៉ុន្តែថាតើធនាគារអភិវឌ្ឍន៍អាស៊ីត្រូវតែធានាខុសត្រូវចំពោះផ្ទះប្រជាពលរដ្ឋដែលកាត់ទូចដែរឬទេពីព្រោះអីគោលនយោបាយរបស់ធនាគារអភិវឌ្ឍន៍អាស៊ីបាននិយាយច្បាស់ហើយថាផ្ទះប្រជាពលរដ្ឋណាដែលប៉ះពាល់ហើយកាត់នៅសល់តូចជាង30ម៉ែត្រការ៉េត្រូវតែបម្លាស់ទីទៅនៅនោះទីតាំងថ្មីហើយទីតាំងថ្មីទៀតទៅត្រូវតែមានជំរឿជូនប្រជាពលរដ្ឋឲ្យគាត់ជ្រើសរើសអញ្ចឹងជ្រើសរើសគឺមាន3ទី1ដៃនៅស្ទឹងមន្ត្រីទី2ដៃនៅត្រង់ក្រមនិងទី3នៅតំបន់ចាញ់ប៉ុន្តែជាទូទៅគឺខាងអន្តរក្រសួងដែលតំណាងរដ្ឋាភិបាលគាត់មិនបានជំរឿណាមួយឲ្យប្រជាពលរដ្ឋទេប៉ុន្តែគាត់ទៅយកជំរឿមួយគឺនៅតែតំបន់ចាញ់ឲ្យប្រជាពលរដ្ឋជាអ្នកទទួលនៅដែលមានចម្ងាយឆ្ងាយពីទីតាំងចាស់រាប់គីឡូម៉ែត្រអញ្ចឹងអ្នករងគ្រោះគឺប្រជាពលរដ្ឋនៅពេលណាគាត់បម្លាស់ទីទៅនៅទីតាំងថ្មីធ្វើឲ្យគាត់រងទុក្ខវេទនាឯកោអនាថោទឹកភ្នែកទឹកស្បោកូនចៅត្រូវជប់រៀនណាហើយមួយចំនួនត្រូវបានគាត់លួចផ្ទះចាញ់ហើយមួយចំនួនទៀតត្រូវបានចម្លាក់បំណុលគេដោយសារគាត់អត់មានអីហូបណាឆ្នាំបាយគាត់ញ៉ៅនៅលើទីផ្សារណាការងារគាត់ញ៉ៅនៅលើទីផ្សារកូនចៅគាត់
នៅចិត្តសាលារៀនមន្ទីរពេទ្យណាប៉ុន្តែបើពេលប្រំលាស់ទីឲ្យគាត់ទៅនៅទីតាំងថ្មីដោយអត់មានណាសេវាកម្មគ្រប់គ្រាន់ផ្នែកហេដ្ឋារចនាសម្ព័ន្ធធ្វើឲ្យគាត់បើបង្ខំចិត្តទៅឲ្យគាត់ជួបរៀនកូនកោចក៏ជួបរៀនប៉ុន្តែគាត់ត្រូវទៅជួបបុគ្គលគេដើម្បីមកដោះស្រាយជីវភាពខ្លួននៅទីបំផុតឈ្មោះកដាត្រូវរឹបអោយកដីគាត់ដើម្បីទូទាត់សំណងអានេះហើយគឺជាភាពរងគ្រោះរបស់ប្រជាពលរដ្ឋនៅផ្លូវរថភ្លើងប៉ុន្តែចំពោះប្រជាពលរដ្ឋមួយចំនួននៅតាមបណ្ដោយផ្លូវរថភ្លើងដែលគាត់មិនសុខចិត្តយកសំណងទៅតាមគោលនយោបាយរបស់ ADB ដែលសោកដោយអន្តរក្រសួងនេះអញ្ចឹងប្រទេសគាត់មិនបានកាត់សោះណាគាត់អត់ព្រមចូលទួលសំណងទេបាទហើយគាត់អត់បានកាត់ទៀតប៉ុន្តែអាដោះស្រាយលើកទី1នេះមិនទាន់ចប់ហូបវាចូលដល់អាຕົកនៅលើកទី2ទៀតហើយដោយសារអាដោះស្រាយលើកទី1មិនទាន់ចប់ប្រជាពលរដ្ឋមួយចំនួនកាត់ផ្ទះហើយត្រូវជាប្រាក់បំតល់គេអាផ្ទះមួយចំនួនមានសមាជិកគ្រួសារច្រើនត្រូវគាត់រស់នៅអត់កើតណាបង្ខំចិត្តទៅជួលផ្ទះគេផ្សេងទៀតសម្រាប់នៅណាសម្រាប់ឲ្យមានថាគ្រួសារគាត់អាចរស់នៅសមរម្យអាហ្នឹងគឺជាពាក្យរងគ្រោះទី1ប៉ុន្តែរងគ្រោះទី2នេះនៅថ្ងៃទី27នៅថ្ងៃទី20ប្រកថ្ងៃទី20អាដាមបាជាធំគាត់បើកការដ្ឋានសាងសង់ផ្លូវរថភ្លើងណាផ្លូវរថភ្លើងហើយដកផ្លូវរថភ្លើងហ្នឹងតែជំនួសវិញដល់ផ្លូវ3តង់អញ្ចឹងហើយគាត់អត់បាននិយាយឲ្យបានលម្អិតឲ្យបានស្គីជំរឹងអំពីប្រាក់សំណងនឹងការទូទាត់សំណងទេអញ្ចឹងគាត់និយាយសំខាន់ទៅលើតាការដ្ឋានផ្លូវហ្នឹងហើយឲ្យជាប្រវត្តិមេតាយកយល់ខ្ញុំមកពេលហ្នឹងបាទយូរយូរដល់ប្រមាណតែផ្លូវនេះទៀតគឺជាផ្លូវរទេះភ្លើងឬដែលយើងហៅថាផ្លូវដែកចាស់ដែលតាមបណ្ដោយផ្លូវនេះគឺមានប្រជាពលរដ្ឋរស់នៅជាច្រើនណាព្រោះផ្លូវនេះស្ថិតនៅសង្កាត់ទួលសង្កែខណ្ឌរស័យកែវរាជធានីភ្នំពេញហើយក្នុងគម្រោងអភិវឌ្ឍន៍ដែលសាលាក្រុងនឹងត្រូវពង្រីកផ្លូវនេះគឺមកខាងមកខាងនេះពង្រីក7ម៉ែត្រនៅនេះទៅខាងនេះ7ម៉ែត្រខាងនោះ7ម៉ែត្រហើយកណ្ដាលនេះគឺ2ម៉ែត្រកន្លះដូច្នេះធ្វើឲ្យបាត់បង់ប៉ះពាល់ដីធ្លីពជាពរដ្ឋដែលរស់នៅតាមបណ្ដោយផ្លូវនេះគឺបើនិយាយទៅបាត់ទៀះគឺអាចបាត់រហូតដល់400ជាងគ្រួសារគឺបាត់ទាំងស្រុងអាចផ្ទះទាំងស្រុងគឺគ្មានផ្ទះនៅដូច្នេះប្រជាពលរដ្ឋសហគមន៍ផ្លូវដែក
ទួលសង្កែនេះធ្វើសន្និសិទកសែតសន្និសិទសារព័ត៌មាននាព្រឹកថ្ងៃ23ខែធ្នូឆ្នាំ2016នេះគឺស្នើសុំឲ្យអាជ្ញាធរសាលារដ្ឋាភិបាលភ្នំពេញនេះបង្ហាញគោលនយោបាយដោះស្រាយជាមុនដោះស្រាយសំណងជាមុនសុំធ្វើការអភិវឌ្ឍជាក្រោយគឺកុំអភិវឌ្ឍដោយមិនមានដំណោះស្រាយមិនមែនជារូបភាពនៃការអភិវឌ្ឍទេគឺជារូបភាពនៃការរំលោភសិទ្ធិលំនៅឋានដីធ្លីឬក៏រំលោភសិទ្ធិមនុស្សនឹងឯងច្រើនពោមើលតាមបណ្ដោយផ្លូវតែភ្លើងនេះគឺជាទស្សនវិជ្ជាតាមបណ្ដោយផ្លូវអតេភ្លើងនៅសង្កាត់ទួលសង្កែខណ្ឌរុស្សីកែវរាជធានីភ្នំពេញព្រឹកថ្ងៃ23ខែធ្នូ2016ហើយយើងឃើញទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងកន្លែងផ្លូវនេះគឺប្រជាពលរដ្ឋរស់នៅទាំងសងខាងផ្លូវហើយនៅពេលគម្រោងអភិវឌ្ឍន៍ចាប់ដើមដំណើរការពង្រិចផ្លូវនេះគឺនឹងអាចបាត់បង់ផ្ទះប្រជាពលរដ្ឋប្រមាណជា424គ្រួសារyou
ផ្លូវអតេភ្លើងនៅប្រទេសកម្ពុជាយើងគឺចឹងហើយបើតាមដែលអ្វីដែលអាត្មាធ្លាប់បានទៅឃើញផ្លូវអតេភ្លើងនៅប្រទេសគេវិញគឺញាតិញោមអើយគឺទំនើបខ្លាំងណាស់ហើយនេះគឺអតេភ្លើងលក្ខណៈបុរាណហ្នឹងគាត់ជាផ្លូវអតេភ្លើងដែលសាសល់តាំងពីសម័យបារាំងមកសម័យសង្គមរាស្ត្រនិយមមកទៅអង្គ